ន្លែងញ៉ាំអី6កន្លែងនៅខេត្តសៀមរាបរបស់ញ៉ាំឆ្ងាញ់ឆ្ងាញ់នៅសៀមរាបមានច្រើនណាស់ប៉ុន្តែជិះចុះជិះឡើងអត់ដឹងញ៉ាំអីអញ្ចឹងអាចមើល6កន្លែងនេះបានសេវទុកពេលទៅសៀមរាបលើកក្រោយតែទាំង6កន្លែងនេះមានទាំងអាហារពេលព្រឹកអាហារសម្រន់បែបជិបចប់ផ្អែមអាហារពេលល្ងាចហើយជាពិសេសហ្នឹងណាតម្លៃក៏សមរម្យទៀតអញ្ចឹងតោះទៅមើលទាំងអស់គ្នាដែលកន្លែងទី1នេះគឺជាអាហារពេលព្រឹកកន្លែងគាត់ល្បីហ៎បងប្អូនភាគច្រើនប្រកាសជាស្គាល់ហើយប៉ុន្តែខ្ញុំជឿថានៅមានបងប្អូនខ្លះដែលគាត់អត់ទាន់ស្គាល់អញ្ចឹងណាកន្លែងគាត់ឈ្មោះថាបាយពងតុននៅខាងក្រោយប្រៃសណីឲ្យទៅទៅសៀមរាបគឺនឹកឃើញចង់ញ៉ាំបាយរបស់គាត់ហ្មងនេះដោយសារតែពងទាពីលើហ្នឹងណាគាត់ធ្វើបែបតុនតុនសទាប់សទាប់ហើយសាច់ជ្រូកគាត់អត់ប្រឡាក់បែបផ្អែមទេបាយរបស់គាត់គឺអត់រយខ្លាញ់ទេណាប៉ុន្តែពេលដាក់ជាមួយនឹងទឹកស្អ៊ីវទឹកម្ទេសហើយជាពិសេសហ្នឹងគឺម្ទេសឆារបស់គាត់បែបស្ងួតស្ងួតហឹលហឹលអញ្ចេះទៀតដាក់ជាមួយនឹងជ្រក់អូយឆ្ងាញ់ខ្លាំងមែនតើហើយមួយចានហ្នឹងតែ6000រៀលទេបងប្អូនអត់ទាន់ធ្លាប់សាអាចទៅសាកបានណាកន្លែងទី2គឺនំបញ្ចុកនៅមុខវត្តស្វាយមួយចានតែ3000ទេណានៅម្ដុំហ្នឹងគេលក់របស់ញ៉ាំច្រើនហើយធូរថ្លៃទៀតមានតាំងពីបបរបាញ់ស្រុងនំបញ្ចុកបាយស្រូបអញ្ចឹងខ្ញុំចូលញ៉ាំនំបញ្ចុកកន្លែងតូបអ៊ំមួយចានតែ3000ទេហើយមានបន្លែមកកច្រែងជាមួយនឹងម្ទេសខ្ចីខ្ចីអញ្ចឹងទៀតអូយញ៉ាំនំបញ្ចុកមួយម៉ាត់ដាក់ជាមួយនឹងម្ទេសខ្ចីខ្ចីឈ្ងុយឈ្ងុយអញ្ចឹងមួយម៉ាត់ជាតិខ្លាំងមែនតើតោះបន្តមកកន្លែងទី3គឺលតឆាអាហារពេលថ្ងៃបែបងាយងាយប៉ុន្តែឆ្ងាញ់ហើយឆ្អែតមួយចាននេះ10000រៀលកន្លែងដែលខ្ញុំមកញ៉ាំហ្នឹងឈ្មោះថាគ្រួសារលតឆាបងប្អូនអ្នកសៀមរាបប្រកាសជាស្គាល់ហើយលក់តាំងពីឆ្នាំ1987លតឆាជើងចាស់ណាលតឆាកន្លែងគាត់មានតម្លៃចាប់ពី4000រៀលឡើងហើយមួយចានដែលខ្ញុំកំងមិញហ្នឹងមានទាំងប្រហិតត្រីចៀនមានសាច់គោមានពងទាមួយចាន10000បើនិយាយពីលតឆាជាអាហារមួយប្រភេទដែលស្រួលញ៉ាំក្មេងចាស់អាចញ៉ាំបានហើយកន្លែងគាត់នេះក៏ឃើញមានភ្ញៀវបរទេសច្រើនមកញ៉ាំដែរអញ្ចឹងខ្ញុំគិតថាលតឆាជាអាហារខ្មែរមួយប្រភេទដែលយើងអាច promote ទៅកាន់ភ្ញៀវបរទេសបានដែរដោយសារតែមានភាគរយច្រើនដែលអាហារមួយប្រភេទនេះត្រូវមាត់ជនជាតិបរទេសហើយបើខ្មែរយើងវិញនឹងតែត្រូវមាត់ហ្មងលតឆានេះញ៉ាំជាមួយនឹងប្រហិតត្រីអូយជាតិខ្លាំងណាស់ដាក់ជាមួយនឹងម្ទេសជ្រក់ឲ្យហឹលតិចមកអូយជាតិខ្លាំងអូយនំកញ្ឆាយក៏ឆ្ងាញ់ដែរណាខាងក្រៅស្រួយស្រួយក្តៅក្តៅខាងក្នុងឡើងទន់ឆ្ងាញ់ជ្រលក់ជាមួយនឹងទឹកជ្រលក់របស់គាត់ដាក់ម្ទេសហឹលហឹលទៀតជាតិខ្លាំងមែនតែនហើយបងប្អូនណាខ្លះដែលចូលចិត្តញ៉ាំហឹលដូចខ្ញុំដែរនិយាយពីថាម្ហូបមួយមួយគឺថាអត់ម្ទេសអត់បានទេហើយបន្ទាប់ពីញ៉ាំហឹលរួចតាំងឈឺកាពះហើយតែធ្វើម៉េចបើខ្វះជាតិហឹលអត់បានហ៎អញ្ចឹងមានតែត្រៀមរបស់ឈ្នះបើខ្ញុំវិញគឺខ្ញុំត្រៀមប្រូម៉ាកដាក់ជាប់កាបូបមកដែលប្រូម៉ាកជាថ្នាំបំបត្តិអាការៈឈឺកាពះមានប្រសិទ្ធភាពឆាប់រហ័សណាបំបត្តិអាការៈចុកឆ្អល់ក្រហាយចុងដង្ហើមពិបាករំលាយអាហារហើយក៏បំបត្តិការហើមពោះផងដែរហើយមានរសជាតិជីងកាមស្រាលស្រាលប្រហើប្រហើងាយស្រួលញ៉ាំខ្លាំងមែនតើយើងអាចញ៉ាំមួយទៅពីរកញ្ចប់3ទៅ4ដងក្នុងមួយថ្ងៃប្រូម៉ាកមានពីរប្រភេទណាបងប្អូនមានប្រភេទគ្រាប់ហើយនិងប្រភេទទឹកសំខាន់កញ្ចប់ងាយស្រួលយកតាមខ្លួនគ្រប់ទីកន្លែងមិនថាយើងកំពុងដើរលេងធ្វើការឬក៏ញ៉ាំអាហារបើសិនជាមានអារម្មណ៍ចុកឆ្អល់អីផ្សេងៗគឺយើងអាចញ៉ាំមួយកញ្ចប់ទៅធ្វើយើងមានអារម្មណ៍ប្រសើរឡើងវិញបានយ៉ាងឆាប់រហ័សហ្មងតោះញ៉ាំអាហារពេលថ្ងៃរួចមកញ៉ាំផ្អែមតិចតិចខ្ញុំណែនាំផ្អែមដូងក្អូបនេះមួយឈុតនេះតែ10000ទេណាកន្លែងដែលខ្ញុំមកញ៉ាំឈ្មោះផ្កាកាហ្វេនៅម្ដុំផ្សារហ៊ុយលេងមួយឈុតនេះ10000មានទាំងនំខារ៉ាមែលបើអត់យកនំទេតែ8000ទេសំខាន់គ្រឿងគាត់ច្រើនមុខហើយសិតតែឆ្ងាញ់ឆ្ងាញ់តំណងតំណងនេះយើងចាក់ទឹកនេះចូលមកឃើញតែអញ្ចឹងអត់ផ្អែមពេកទេណាហើយយើងដាក់តកកតិចតិចចឹងមកម្ដងនេះខ្ញុំញ៉ាំ2នាក់មកល្មមនិយាយទៅច្រើនម្ដងហ្នឹងត្រូវនឹងមេឃក្តៅអញ្ចេះទៀតបានញ៉ាំផ្អែមតិចតិចចំហួយតុនតុនជាតិខ្លាំងមែនតែនហ្មងបងប្អូនមួយចាន10000បានឡើងច្រើនតកកខ្ញុំដាក់តែ2 3ដុំណាហើយមើលគ្រឿងឡើងពេញដូងហ្នឹងហ្មងមានតាំងពីសាច់ដូងតាំងពីចំហួយដូងបងប្អូនទៅសៀមរាបអាចទៅសាកបានណាតោះកន្លែងទី5គឺខ្ទិះឆាអាហារសម្រន់ពេលល្ងាចនៅរอบរอบមាត់ស្ទឹងណាកន្លែងគាត់ឃើញគេល្បីតែញ៉ាំច្រើនអញ្ចឹងថ្ងៃនេះបានមកសាករសជាតិហើយមនុយហាងគាត់មានចាប់ពី10000ឡើងទៅហើយខ្ញុំកំងខ្ទិះឆាគ្រឿងសមុទ្រចម្រុះមួយចាននេះ22000ខ្ទិះឆានេះរសជាតិបែបខ្មែរប៉ុន្តែគាត់ឆាជាមួយនឹងស្ប៉ាហ្គាទីញ៉ាំចូលគ្នាទៅនិយាយទៅជាតិមួយយ៉ាងដែរសំខាន់កន្លែងគាត់ទេសភាពស្អាតទៀតណាញ៉ាំបដើមើលទេសភាពបដើឆ្ងាញ់សន្លប់ហ្មងចូលមកដល់កន្លែងទី6អាហារពេលល្ងាចខ្ញុំមកញ៉ាំសាច់អាំងនៅលើក្បឿងសំខាន់តម្លៃធូរទៀតណាមួយឈុតនេះតែ20000ទេណាកន្លែងគាត់ឈ្មោះផ្ទះក្បឿងសៀមរាបនិយាយទៅសាច់អាំងនៅនេះប្លែកគេអាំងនៅលើប្រទះក្បឿងដីឥដ្ឋចឹងណាហើយសាច់គោរបស់គាត់ជាសាច់គោខ្មែរញ៉ាំទៅផុយហើយគេមានប្រឡាក់គ្រឿងតិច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 នៅក្នុងហ្នឹងទឹកជ្រលក់ក៏ប្លែកដែរអាពណ៌បៃតងនេះញ៉ាំទៅឈ្ងុយឈ្ងុយដូចក្រូចខ្វិចចឹងមួយឈុត20000នេះមានសាច់2ចានតូចមានបន្លែមានគីមឈីនិយាយទៅតម្លៃសមរម្យមែនតើហើយខ្ញុំក៏បានកំងបុកល្ហុងមួយចានដែរមកញ៉ាំជាមួយនឹងសាច់អាំងមួយចាននេះ15000ប៉ុន្តែច្រើនសុំបែបហឹលគឺថាបានដូចចិត្តមែនរសជាតិបុកល្ហុងគាត់គាត់យកបែបស្រាលអញ្ចឹងបងប្អូនដែលចូលចិត្តបែបដិតដិតអាចបញ្ជាក់ប្រាប់គាត់បាន OK អញ្ចឹងទាំង6កន្លែងនេះបងប្អូនទៅសៀមរាបលើកក្រោយអត់ដឹងញ៉ាំអីអាចសាកតាមនឹងបានណានិយាយទៅថ្ងៃនេះដើរញ៉ាំតាំងពីព្រឹករហូតដល់យប់តែម្ដងបងប្អូនខ្លះគាត់ឃើញខ្ញុំថតញ៉ាំអីច្រើនច្រើនហឹលហឹលអញ្ចឹងគាត់ខ្លាចថាឈឺកាពះឈឺអីចឹងណាប៉ុន្តែអត់អីទេដាក់ប្រូម៉ាកតាមខ្លួនឈឺកាពះមិនបារម្ភញ៉ាំក៏មិនពិបាកដែរអញ្ចឹងបងប្អូនដែលឧស្សាហ៍ឈឺកាពះចុកឆ្អល់អាចសាកល្បងប្រូម៉ាកបានណាសុខភាពកាពះល្អជួយឲ្យយើងរស់នៅប្រចាំថ្ងៃដោយរីករាយដែលបងប្អូនអាចរកទិញប្រូម៉ាកបាននៅតាមឱសថស្ថាននានាទូទាំងប្រទេសណាហើយវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេbye bye.